ឆ្លើយនឹងសំណួរថាហេតុអ្វីប្រជាពលរដ្ឋចាំបាច់គិតដល់បញ្ហាទឹកស្អាតនិងអនាម័យអ្នកស្រីនុតធឿនធីរីសមាជិកក្រុមប្រឹក្សាស្រុករលាភៀខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាតាមបើសម្រាប់នៅក្នុងសហគមន៍ឧទាហរណ៍ថា50ខ្នងផ្ទះអញ្ចឹងយើងមានតែ25ខ្នងផ្ទះហ្នឹងដែលប្រើប្រាស់បង្គន់អនាម័យការលាងសម្អាតដៃដូចជាហូបទឹកស្អាតចុះសល់ប្រមាណទៀតដែលគាត់បាត់ជើងពីកាសួរថាមេរោគហ្នឹងមកវិញអត់អញ្ចឹងវានឹងមកវិញទាំងអស់ហ្នឹងគាត់ផ្លាស់ប្ដូរទាំងអស់គ្នាទើបវាសុខភាពល្អទាំងខ្លួនយើងក៏ដូចជាសហគមន៍ផងដែរហើយវាកាត់បន្ថយភាពក្រីក្ររបស់ពួកគាត់ដោយសារថាអានេះវាជាចំណុចសំខាន់សម្រាប់ជីវិតរបស់មនុស្សដំណើរការនៃការរស់នៅរបស់មនុស្សម្នាក់ៗកាលណាយើងធ្វើខ្លួនស្អាតវាគ្មានជំងឺកាលណាយើងមានទឹកនឹងរើសទឹកស្អាតទៀតមិនគេទៅប្រើទេពេលឯក៏រស់នៅក្នុងស្ថានភាពមួយដែលកង្វះអនាម័យអញ្ចឹងវាជាឥទ្ធិពលយ៉ាងខ្លាំងក្លាដល់សុខភាពកុមារពិសេសតើតើទៅនឹងកង្វះអាហារូបត្ថម្ភដែលធ្វើឲ្យកុមារនឹងក្រេះក្រិនពិបាកក្នុងការលូតលាស់ទាំងបញ្ញាទាំងស្មារតីក៏រូបរាងកាយរបស់គាត់អញ្ចឹងដូច្នេះបញ្ហាទឹកស្អាតអនាម័យគឺសំខាន់មែនទែនសម្រាប់ចូលរួមចំណែកលើកកម្ពស់ជីវភាពក៏ដូចជាសុខុមាលភាពរបស់ប្រជាជននៅក្នុងតំបន់ជនបទក៏ដូចជាទីប្រជុំជនបញ្ហាទឹកស្អាតនិងអនាម័យត្រូវបានរាជរដ្ឋាភិបាលកម្ពុជាកំណត់គោលដៅយុទ្ធសាស្ត្រជាតិបដិញ្ញាដោះស្រាយជូនប្រជាពលរដ្ឋឱ្យបាន 90% នៅក្នុងឆ្នាំ2023ខាងមុខនិងនៅក្នុងឆ្នាំ2025ខាងមុខសម្រាប់ឱ្យបាន 100% ប៉ុន្តែទន្ទឹមគ្នានេះក៏ទាមទារឱ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ផងដែរចា៎បើបញ្ហាទាំងអស់នេះសម្រាប់ខ្ញុំគិតថាយើងទាំងអស់គ្នាមិនមែនថាថ្នាក់ចង់និយាយថាមិនមែនថាថ្នាក់ខេត្តថ្នាក់ស្រុកឬក៏ថ្នាក់ឃុំឬក៏ថ្នាក់ភូមិទេវាអាចអ្នកភូមិគ្នាគាត់អញ្ចឹងណាអ្នកភូមិគ្នាគាត់អាចមានប្រសិទ្ធភាពខ្លាំងជាងអ្នកដែលទៅពីលើទៀត So water sanitation and hygiene I think ខ្ញុំគិតថាបញ្ហាទឹកស្អាតនិងអនាម័យវាជាឥទ្ធិពលទៅគ្រប់ផ្នែកគ្រប់តំបន់ទាំងអស់នៅក្នុងប្រទេសកម្ពុជាវាសំខាន់ណាស់សម្រាប់ការបង្ហាញព័ត៌មានផលប៉ះពាល់ទាំងអស់នេះទៅកាន់ប្រជាពលរដ្ឋប្រសិនបើមិនបង្ហាញបញ្ហានេះទៅកាន់ប្រជាពលរដ្ឋទេជាមូលហេតុចម្បងផ្ដល់ផលប៉ះពាល់ដល់គ្រប់ផ្នែកនៃការរស់នៅរបស់ប្រជាជនដូចជាការអប់រំការថែទាំសុខភាពហើយនិងប៉ះពាល់ដល់ដំណើរការអភិវឌ្ឍប្រទេសកម្ពុជាផងដែរការដែលយើងប្រើប្រាស់បង្គន់អនាម័យឬក៏យើងហូបទឹកមានសុវត្ថិភាពក៏ជាកត្តាជួយកាត់បន្ថយនៅជំងឺឆ្លងផ្សេងៗក៏ដូចជាជំងឺរាគហើយក៏ជាកត្តាដែលជួយកាត់បន្ថយនៅភាពក្រីក្រតាមរយៈការដែលប្រជាជនមិនមានជំងឺទៅព្យាបាលជំងឺនៅមន្ទីរពេទ្យដែលត្រូវចំណាយថវិកាអស់ច្រើនលើផ្នែកសុខភាពសាធារណៈទន្ទឹមនឹងការដោះស្រាយបញ្ហាទឹកស្អាតនិងអនាម័យទូទាំងប្រទេសនាពេលបច្ចុប្បន្នមានស្ថានភាពល្អប្រសើរគួរឲ្យកត់សម្គាល់ប៉ុន្តែបញ្ហាមួយចំនួននៅតែកើតមានដោយតំបន់ខ្លះនៅតែជួបបញ្ហាប្រឈមដូចជាតំបន់រាំងស្ងួតការរស់នៅលើទឹកតំបន់លិចទឹកជាពិសេសជនងាយរងគ្រោះជាកុមារតូចនិងមនុស្សចាស់កត្តាប្រឈមនៅជាតំបន់លើទឹកតំបន់ដែលប្រឈមនឹងការរាំងស្ងួតក៏ដូចជាតំបន់ដែលលិចទឹកចំនួនចឹងអត្រានៃការទទួលបាននៅសេវាកម្មផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យនេះគឺនៅមានកម្រិតមែនទែនបាទអញ្ចឹងអ្នកដែលទទួលរងផលប៉ះពាល់ខ្លាំងគឺពិសេសគឺក្រុមកុមារតូចៗស្ត្រីដែលជាមេគ្រួសារក៏ដូចជាជនដែលងាយរងគ្រោះដែលគាត់រស់នៅជាមួយនឹងពិការភាពជាដើមនោះគឺគាត់ពិបាកក្នុងការទទួលបាននៅសេវាទាំងអស់ហ្នឹងចង់និយាយថាការហូបចុករបស់គាត់លំបាកផងហ្នឹងតែគាត់អាចទៅគិតដល់បញ្ហាសុខភាពអនាម័យដែរអត់អញ្ចឹងតើយើងត្រូវការជំនួយពីថ្នាក់ជាតិក៏ដូចជាម្ចាស់ជំនួយផ្សេងទៀតឬក៏អង្គការដៃគូដើម្បីយើងជួយរឿងហ្នឹងបានចា៎ភាគច្រើននៃអ្នកចូលរួមច្រើនតែជាស្ត្រីបាទហើយគ្មានការសម្រេចចិត្តនៅពេលដែលគាត់ត្រឡប់ទៅវិញគាត់ត្រូវការសួរមេគ្រួសាររបស់គាត់ដើម្បីសម្រេចបញ្ហាទឹកស្អាតអនាម័យជាលក្ខណៈប្រឈមដែលយើងស្វែងយល់នោះគឺការចូលរួមពីប្រជាពលរដ្ឋនោះគឺនៅមានកម្រិតនៅឡើយកិច្ចការទាំងអស់ហ្នឹងយើងទាមទារឲ្យមានការចូលរួមពីសហគមន៍មកដែរបាទយើងមិនអាចពឹងផ្អែកទៅលើតែវិស័យថវិការបស់រដ្ឋឬក៏ថវិការបស់ដៃគូអភិវឌ្ឍន៍នេះគឺយើងទាមទារឲ្យមានការចូលរួមពីប្រជាពលរដ្ឋរួមគ្នាដើម្បីលើកកម្ពស់បញ្ហាអនាម័យនៅក្នុងសង្គមរបស់យើងប
បាទឥឡូវនេះយើងឃើញថាមានភាពស័ក្តិស្រាំហើយរាជរដ្ឋាភិបាលតាមរយៈក្រសួងអភិវឌ្ឍជនបទហើយនឹងដៃគូអភិវឌ្ឍបានចាប់អារម្មណ៍ខ្លាំងធ្វើសកម្មភាពក៏ខ្លាំងដើម្បីបំផុសចលនាឲ្យបងប្អូនប្រជាពលរដ្ឋនៅគ្រប់ច្រកលហកនៃប្រទេសកម្ពុជាយើងនេះទៅមានបង្គន់អនាម័យទឹកស្អាតប្រើប្រាស់បាទដូច្នេះមានហើយកម្មវិធីនឹងមិនដែរទាមទារឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់លោកយល់ហើយនឹងចូលរួមឲ្យបានសស័កសស្រាំលោកសំណាងចុះទៅដល់មូលដ្ឋានឃើញគាត់យល់ដឹងយ៉ាងម៉េចតាកតងទៅនឹងការចូលរួមរបស់ប្រជាពលរដ្ឋភាគច្រើនលោកគ្រូឃើញតែមានស្ត្រីអញ្ចឹងស្ត្រីចូលរួមហើយស្ត្រីភាគច្រើនស្ត្រីវ័យចំណាស់ទៀតបាទហើយចំពោះក្មេងៗក៏អត់សូវមានការចូលរួមទេហើយការចូលរួមរបស់ស្ត្រីដោយសារតែគាត់គឺមិនមែនជាអ្នកដែលមានសិទ្ធិនៅក្នុងការសម្រេចចិត្តក្នុងគ្រួសារទេពេលដែលគាត់ចូលរួមនៅក្នុងកិច្ចប្រជុំឬអីផ្សេងៗគាត់តែងតែយកយោបល់ទាំងអស់ហ្នឹងទៅវិភាគសាជាមួយគ្រួសារទៀតអញ្ចឹងវាធ្វើឲ្យព័ត៌មានហ្នឹងជួនកាលគ្រួសារគាត់ដែលជាអ្នករកចំណូលហ្នឹងគាត់អាចសម្រេចចិត្តថាធ្វើប្រគុណឬក៏ធ្វើអីអញ្ចឹងគាត់ជាអ្នកសម្រេចចិត្តប៉ុន្តែប្រពន្ធគាត់អត់មានការសម្រេចចិត្តទេនេះជារឿងមួយដែលតកតងការចូលរួមយើងសង្កេតឃើញប្រិមត្តទូតអ្នកជនជារឿងពិតមួយនៅតាមទីជនបទទូអ្នកខ្លះបងប្អូនជាពលរដ្ឋខ្លះលោកមានជីវភាពក្រីក្រយើងទទួលស្គាល់ថាគាត់ក្រមែនគាត់អត់មានលុយធ្វើប្រគុណឬអីណាក៏ប៉ុន្តែភាគច្រើនមិនមែនជារឿងភាពក្រីក្រទេបាទគាត់មានលុយទិញគ្រួសារជាច្រើនមានលុយទិញម៉ូតូថ្មីទិញទូរស័ព្ទប៉ុន្តែគាត់អត់ធ្វើប្រគុណបាទបាទនេះជាបញ្ហាចោតដែលគិតថាមកពីការយល់ដឹងបាទមកការយល់ដឹងរបស់គាត់គាត់ឲ្យតម្លៃទៅលើប្រគុណអនាម័យហ្នឹងទៀតជាងរបស់ប្រើប្រាស់ផ្សេងផ្សេងប៉ុន្តែគាត់អត់បានយល់ថាអានឹងវាសំខាន់បើប៉ុណ្ណាសម្រាប់គ្រួសារគាត់ហើយនឹងសហគមន៍របស់គាត់អញ្ចឹងទាមទារឲ្យមានការពន្យល់ឲ្យគាត់យល់នៅពេលដែលគាត់យល់គាត់ចូលរួមគាត់ឲ្យតម្លៃខ្ពស់ដល់បង្គន់អនាម័យគាត់នឹងច្បាស់ជាមានបង្គន់អនាម័យប្រើប្រាស់ហើយបាទមិនអត់ទេសម័យនេះខ្ញុំគិតថាគាត់មានលទ្ធភាពគូផ្សំជាមួយនឹងការជួយជ្រោមជ្រែងពីក្រសួងឬក៏ពីអង្គការផ្សេងផ្សេងនោះប្រិមត្តទូទៅនៃជនដោយសារតែយើងអស់ពីលបាទដូច្នេះបេសកកម្មប្រចាំសប្តាហ៍របស់យើងនៅថ្ងៃនេះក៏បានឈានដល់ទីបញ្ចប់ហើយដែរខ្ញុំបាទប៉ែនបូណារួមទាំងលោកសំណាងនិងក្រុមការងារទាំងអស់ក៏សូមអរគុណនិងសូមជម្រាបលាតែប៉ុណ្ណេះបាទ